មិនឈឺទីមេត្រីអមអរផងអន្តតកាកដាសុភ័ណ្ឌបានជាសះស្បើយពីជំងឺ COVID-19 ហើយតែត្រូវធ្វើជាតាលិស័កបន្តទៀតសិនយើងតាមការបញ្ជាក់នៅលើទំព័រ Facebook សិល្បៈកកម្ពុជាបានអោយដឹងថាសូមអបអរសាតូបងអូនកាកដាសុភ័ណ្ឌបានជាសះស្បើយពីជំងឺ COVID-19 ហើយថ្ងៃនេះ តែត្រូវបន្តទៅធ្វើចតាលិខិតនៅមុនទីចតាលិខិតរាជធានីភ្នំពេញប្រៃភ្នៅបន្តទៀត។ប្អូនកាកដាសុផុនក៏សូមថ្លែងអំណរគុណដល់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដែលបានយកចិត្តទុកដាក់ដល់សោកតក់របស់ប្រជាពលរដ្ឋនៅក្នុងប្រទេសកម្ពុជាដោយសម្តេចមិនខ្លាចការនឿយហត់ឡើយ។កាកដាសុផុនបានបន្តទៀតថា មួយទៀតគឺសូមថ្លែងអំណរគុណដល់ក្រុមគ្រូពេទ្យទីហ៊ានអើសអទាំងអស់ដែលខិតខំយកចិត្តទុកដាក់ជួយព្យាបាលឲ្យខ្ញុំបានជាសះស្បើយអតរបတ်នឹងជួនដំណឹងដោយអឹមជីវាចាអបអផងពេលនេះកាកាសុភ័នបានជាសះស្បើយពីជំងឺ Covid-19 ហើយតោះជាបែបនេះក្តី ក៏ត្រូវតៃបន្តធ្វើចតាល័យស័កនៅមន្ទីរចតាល័យស័ករាជធានីភ្នំពេញប្រိတ်ភៅបន្តទៀតជិះវៀងមានរឿងអកអកកើតឡើងជាថ្មីចាហើយតេកតងនឹងពលរដ្ឋមីនីដែរក៏សូមបញ្ចប់តែត្រឹមនេះឥឡូវយើងងាកមកតាមດ້ານពលរដ្ឋមីនីមួយទៀតដែលតេកតងទៅនឹងក្រសួងសុខាភិបាលនិងអង្គភាព सीमा រៀបចំស្រាវជ្រាវយកសັດសុណោហាត់រកអ្នកផ្ទុកវីរុស COVID-19 បាទតាមកាយចុះផ្សាយរបស់ទូរទស្សន៍ជាតិកម្ពុជាបានឲ្យដឹងនៅព្រឹកថ្ងៃពុធ11កើតខែចេតឆ្នាំជូតតោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី24មិនិល2021នេះអាយុដំហេងរតនាប្រតិភូរាជរដ្ឋាភិបាលទទួលបន្ទុកជា អគ្គនាយកស៊ីម៉ាក់បានចុះមកពិនិត្យការងារសុខនៅវិជាស្ថានបច្ចេកទេសសកម្មភាពមីនស៊ីម៉ាក់ខេត្តកំពង់ឆ្នាំងដើម្បីរៀបចំត្រៀមលក្ខណៈធ្វើការស្រាវជ្រាវនិងអភិវឌ្ឍបច្ចេកទេសសុខហាត់រោគអ្នកផ្ទុកវីរុសកូវីដ -19 ប្អាយតាមប័ត្រពិសោធន៍ជាង22ឆ្នាំក្រុមអ្នកបច្ចេកទេសសុខនៅអង្គភាពស៊ីម៉ាក់មានតំរុកចាត់អាចវឹកហាន់ សន្និបាតនៅកម្ពុជាក្នុងការហាត់រោគអ្នកផ្ទុកកូវីដ -19 អង្គភាព सीमा ត្រៀមសន្និបាតត្រៀមឯកសារវឹកវើត្រៀមរៀបចំទីតាំងវឹកវើនិងអ្នកឯកទេសសម្រាប់បំរើការងារសិក្សាស្រាវជ្រាវនេះដោយត្រៀមធ្វើការសហការជាមួយអ្នកវិជាសាស្រ្តវិជាសាស្រ្តនៃក្រសួងសុខាភិបាលឯកឧត្តមហៃរតនាបានពិភាក្សាការងារនេះជាមួយ អាយដាំសាស្ត្រាចារ្យមុំប៊ុនហេញរដ្ឋមន្ត្រីក្រសួងសុខាភិបាលដោយអាយដាំរដ្ឋមន្ត្រីប្រកលភិរកញ្ញឲ្យសកលវិទ្យាល័យវិជាសាស្រ្តសុខាភិបាលជាអ្នកអនុវត្តផ្ទាល់ជាមួយអង្គភាពស៊ីម៉ាសូមបញ្ជាក់ថាមានប្រទេសមួយចំនួនដូចជាអាលម៉ងហ្វាឡង់អូស្ត្រាលីរុស្ស៊ីជាដើមបាននឹងកំពុងប្រើប្រាស់សំណក់ជាជំនួយហាត់រកអ្នកផ្ទុកកូវីដ -19 ផងដែរ យ៉ាងនៅពេលនេះក្រសួងសុខាភិបាលនិងអង្គភាពសីមាកំពុងតែរៀបចំស្រាវជ្រាវយកសាសនាហាត់រោគអ្នកផ្ទុកវីរុសខូវីដ -19 យើងស្ដាប់ដំបូងអាចគិតថាវាមិនអាយទៅរួចនោះទេប៉ុន្តែពពុះសាសនាអស់នេះគឺគេអាចធ្វើបានឆ្លងកាត់បាត់ពី0នៃការវឹកវើសាសនារយៈពេល22ឆ្នាំ ក្រមអ្នកបញ្ជាការទៅក្រៅនៃអង្គភាពស៊ីម៉ាក់មានទំនុកចិត្តខ្លាំងក្នុងការពងបើនសុណ្ឋនៅកម្ពុជាក្នុងការហិតរុករកអ្នកផ្ទុកកូវីដ -19 ឲ្យបានហើយក៏សូមបញ្ជាក់ផងដែរថាមានប្រទេសមួយចំនួននៅលើពិភពលោកដូចជាអាលម៉ងហ្វាលងអូស្ត្រាលីរុស្ស៊ីជាដើមបាននឹងកំពុងប្រប្រាសសុណ្ឋជាជំនួយការហិតរោគអ្នកផ្ទុកវីរុសកូវីដ -19 ផងដែរចាតើបងប្អូនយល់យ៉ាងណាដែរសូមជួយបញ្ចេញមតិម្នាក់មួយ ជាហើយតេតតងនឹងព័ត៌មានទាំងពីរនេះដែរក៏សូមបិញចប់តែត្រឹមនេះសូមចុច subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា